ខ្ញុំបាទគោរពអញ្ជើញលោកអ្នកមកឆ្វេងយល់អំពីវចនានុក្រមឬបទានុក្រមរបស់សម្ដេចជួនណាតខ្ញុំបាទក្លឹបសរសេរបដិសេធពាក្យពាក្យការនិងពាក្យតោះនិងពាក្យថាច្រកដែលសម្ដៅលើផ្លូវនេះមានពិតប្រាកដមែនក្នុងវចនានុក្រមរបស់សម្ដេចជួនណាតប៉ុន្តែប្រហែលជាបោះពុំលើទី3ឬក៏លើទី4បាទវចនានុក្រមសម្ដេចជួនណាតបោះពុំមាន5វគ្គគឺវគ្គទី1វគ្គទី2វគ្គទី3វគ្គទី4វគ្គទី5មេពាក្យខាងលើនេះក្នុងវគ្គទី5មិនមានទិន្នន័យទេប៉ុន្តែជនមួយចំនួនទាញយកវចនានុក្រមវគ្គទី3ឬក៏ទី4មកប្រើរីឯខ្ញុំបាទទាញយកវចនានុក្រមវគ្គទី5នេះដែលបោះពុំនៅពុទ្ធសករាជ2514និងគ្រិស្តសករាជ1967នេះឯងមកប្រើបាទនិងរូបមួយសន្លឹកកណ្ដាលនេះគេយកមកប្រើបានព្រោះមានទិន្នន័យដោយខាងក្រោមនេះឯងបាទដូចគ្នា